Rồi đây từng ngọc nhé ngày ní dương mình chia pi rồi biệp to đồng phượng mà rồi đọc nữa chẳng ô thì ho thà dương pra pli phượng mà rồi đọc rồi gặp phượng mà rồi chẳng dương trong pra pi rồi mà thầy nữa chẳng dương trâu pra phượng đồng phượng mùi tiết cứ mà rồi đọc chẳng đồng phượng mà rồi đọc cứ kia rung mà rồi đọc nó rung mà rồi đọc chanh xài muối hơi kia rung mà rồi đọc tiết chanh xài mùi tiết chẳng chôl pi rồi mà thầy nữa chôl pi rồi mà thấy hai bà sân là dương trong pra phượng mà rồi đắp cái dương vô xài cả đào này nè xài cả đào đi mùi máu to chôl cho mùi đồng phượng bao dưỡng đồng pli bao dưỡng hai xài mà chỉ hiền tiết dương vô để rạch màu nữa chẳng dương ban phượng pi rồi mà thấy pra nó được biết tìm mùi nữa biết tìm mùi này cả to phượng mà rồi đắp nè đồng phượng mà rồi đắp rồi đồng pli dương pra phượng mà rồi đắp hãy dương trong pra pi rồi mà thầy cứ to là biệt này nè to là biệt ní chẳng anh ấy cứ chia rồi biệt tí pi nữa biệt tí pi cứ dương pra phượng pi rồi mà thầy đôi kia hãy dương miền đồng phượng pi đôi kia nữa bạn này thảm miền đồng phượng mà rồi đóp hãy pli dương có pra mà rồi đóp rồi có dương trong tầm lang pli dương miền đồng phượng hay dương trong tầm lang pli mày nữa chẳng biết toคือmiền pi dáng và sân là dương trong ban phượng chặt sập vólคือcái toแบบนี้นะต่อแบบนี้chẳng symmetry យើងចោល symmetry cái này យើងចោលchẳngខ្សែភ្លើងខាងនេះគឺយើងមកភ្ជាប់ជាមួយខ្សែភ្លើងខាងនេះដើម្បីបង្កើតជា symmetry ណា symmetry គឺជា mass AC ណាជា mass AC នេះណាអញ្ចឹងយើងបង្កើតបាន symmetry មួយហើយខ្សែមួយទៀតគឺចេញ70 V AC ណាចូលមកយោតនេះហើយខ្សែមួយទៀតចេញ70 V AC ចូលមកយោតនេះណាអញ្ចឹងដុំភ្លើងនេះគឺដុំ35បូក35ដកណាអានេះដូចគ្នាដែរ35បូក35ដកអញ្ចឹងដុំភ្លើងដូចគ្នាអញ្ចឹងយើងអាចតបែបនេះបានណាតបែបនេះអញ្ចឹងភ្លើងដែលវាចេញពីនេះមកគឺភ្លើងដកបានន័យថាដកហើយគឺ DC ហើយណាគឺអានេះគឺបូក DC ដែរណាអញ្ចឹងពេលយើងដាក់កងដងសាកណាគឺកងដងផ្ទប់ចរន្តអគ្គិសនីអញ្ចឹងវាផ្ទប់បានវ៉ុលច្រើនជាងវ៉ុលនេះណាបានន័យថាវាចូលក្នុងយោតនេះ AC តែ70ទេណាកណេះ70អញ្ចឹងភ្លើងដែលវាចេញមកផ្ទប់ជាមួយនឹងកងដងវាអាចឡើងដល់ទៅ90 វ៉ុលណាភ្លើងហ្នឹង90 វ៉ុលអញ្ចឹង90 វ៉ុលបូក90 វ៉ុលដកយើងវាស់ជាមួយនឹង symmetry នេះណា symmetry នេះ90 វ៉ុលដកហើយ90 វ៉ុលបូកណាភ្លើងវាហើយយើងប្រើជាមួយនឹងអំភ្លី FET ណា FET យើងអាចប្រើជាមួយនឹង FET បានហើយបើប្រើ tungsten អាចមានហានិភ័យណាអញ្ចឹងនេះគឺជារបៀបទី2ណាយើងតមានដុំ110ដូចគ្នាណាអានេះក៏110ហើយដុំខាងនេះក៏110ដូចគ្នាដែរអញ្ចឹងយើងសេរីគ្នាមកណាដុំភ្លើងមួយមានខ្សែ2អញ្ចឹងខ្សែភ្លើងចូលមួយមកហើយមកចូលជាប់ជាមួយនឹងខ្សែភ្លើងមួយខាងទៀតហើយខាងនេះគឺភ្លើងចូលខាងនេះណាអញ្ចឹងវាសេរីគ្នាបែបនេះអញ្ចឹងយើងប្រើភ្លើង220បានណា220នេះបានអញ្ចឹងអានេះគឺជារបៀបទី2ណាហើយយើងមានរបៀបទី3មួយទៀតដែលយើងចង់បង្ហាញអញ្ចឹងនេះគឺជារបៀបទី3ណាតោះដូចគ្នាណា AC ចូលហើយខាងនេះ AC ចូលដូចគ្នាណាអញ្ចឹងអាដុំភ្លើងយើងសេរីដូចគ្នាពោះវា110ណាយើងបានភ្លើង220ចូលណាភ្លើង220ចូលខ្សែនេះណាខ្សែនេះមួយហើយខ្សែនេះមួយអញ្ចឹងដល់ពេលចេញយើងយកឧទាហរណ៍ដដែលទេគឺ35 វ៉ុលបូក35 វ៉ុលដកនៃដុំនីមួយណាអញ្ចឹងយើងចង់បានមិញយើងសេរីចង់បានវ៉ុលខ្ពស់ប៉ុន្តែឥឡូវយើងចង់បានពេលធំណាបើសិនជាយើងចង់បានពេលធំគេតបវាមិនអញ្ចឹងយើងមើលខ្សែដុំភ្លើងខាងណាខាងឆ្វេងខាងណាខាងស្ដាំណាអញ្ចឹងយើងយកខាងនេះខាងឆ្វេងណាខាងនេះខាងស្ដាំហើយខាងនេះខាងស្ដាំណាខាងនេះខាងឆ្វេងខាងនេះខាងឆ្វេងអញ្ចឹង symmetry កណ្ដាលណា symmetry កណ្ដាលនេះ
ដំបូងយើងភ្ជាប់ symmetry រួមមកចឹងអានេះគឺជា symmetry រួមណាហើយយើងដាក់ឲ្យសម្គាល់មកបន្ទាប់មកខាងស្ដាំណាខាងស្ដាំនេះជាប់ជាមួយនឹងខាងស្ដាំនេះខាងស្ដាំនេះជាប់ជាមួយខាងស្ដាំនេះមកបន្ទាប់មកខាងឆ្វេងជាប់មួយខាងឆ្វេងណាគឺខាងឆ្វេងអានេះជាប់ជាមួយនឹងជើងខាងឆ្វេងអានេះអញ្ចឹងយើងតចឹងមកអញ្ចឹងយើងបានប៉ែធំណាចង់បានប៉ែធំអញ្ចឹងយើងបានខ្សែវាចេញ3ខ្សែគឺខ្សែខាងនេះមួយមកឆ្វេងមួយហើយស្ដាំមួយណាយើងចេញបាន3ខ្សែហើយខ្សែកណ្ដាលនោះគឺ symmetry ណាខ្សែកណ្ដាល symmetry ចេះអញ្ចឹងយើងបាន3ខ្សែដូចគ្នាណាបាន3ខ្សែដូចគ្នាយើងប្រើដុំភ្លើង2ដុំ112ណាដុំហ្នឹងគឺមានវ៉ុលដូចគ្នាណា110ដូចគ្នាហើយភ្លើងចេញគឺស្មើគ្នាណាអញ្ចឹងបានន័យថាចេញ35ណា35វ៉ុលហើយកណេះចេញ35វ៉ុលដែរណាហើយ35វ៉ុលប្រៀបធៀបជាមួយនឹង symmetry ណាហើយអានេះក៏35វ៉ុលហើយអានេះក៏35វ៉ុលដែរណាគេវាស់ប្រៀបធៀបជាមួយនឹង symmetry ណា35វ៉ុលអញ្ចឹង35វ៉ុល AC ណាមិនមែនជា DC ទេណាយើងកាច់នាឡិកាយើង AC វ៉ុលណាកាច់50មកហើយយើងវាស់ប្រៀបធៀប symmetry ជាមួយនឹងជើងនេះណាអញ្ចឹងពេលយើងដាក់យើងគោះមើលផងណាយើងលោភ្លើងមើលផងគេលោវាច្រឡំកាលណាយើងតអត់ត្រូវគឺគប់ហើយណាយើងគោះទៅបែកភ្លើងកាលណាយើងតត្រូវគឺយើងពេលយើងគោះទៅអត់មានភ្លើងទេណាអញ្ចឹងខ្សែឧបថាខ្សែនេះហើយនឹងខ្សែនេះយើងតជាប់គ្នាមុននឹងយើងភ្ជាប់គ្នានោះយើងគោះវាមើលផងណាយើងដាក់ភ្លើងហើយយើងគោះវាមើលតើវាបែកភ្លើងដែរអត់បើសិនជាខុសវាគឺគោះទៅបែកភ្លើងបើសិនជាយើងភ្ជាប់វានឹងទុះសេវានឹងខូចដុំតែម្ដងណាវាខូចដុំអញ្ចឹងពេលយើងមុននឹងយើងតវាយើងគោះវាមើលផងណាគោះវាមើលផងពេលខ្លះយើងដុំរបស់គេយើងអត់ដឹងថាខាងណាឆ្វេងខាងណាស្ដាំទេណាដល់ពេលអញ្ចឹងទៅយើងពេលខ្លះគេដាក់ខុសគ្នាណាដាក់វិញស្ដាំខុសគ្នាទៅដល់ពេលយើងតទៅវាខុសដែរអញ្ចឹងយើងមុននឹងយើងតយើងគោះមើលតែខ្សែណាដែលវាបែកភ្លើងហើយខ្សែណាដែលវាមិនបែកភ្លើងអញ្ចឹង symmetry គឺយើងត្រូវតែតវាជាប់គ្នាអាហ្នឹងជាជំហានដំបូងយើងត្រូវតវាឲ្យជាប់គ្នាហើយក្រៅពី symmetry មុននឹងតវាយើងគោះមើលសិនណាយើងលោវាមើលសិនតើវាបែកភ្លើងដែរអត់អញ្ចឹងកាលណារបៀបបែកភ្លើងបានន័យថាមិនត្រូវទេណាអញ្ចឹងយើងគោះមើលខ្សែណាដែលវាមិនបែកភ្លើងណាបានយើងតជាមួយគ្នាបានអញ្ចឹងយើងដាក់យោតឲ្យមើលអញ្ចឹងយោតស្ពានគឺយើងតបែបណាក៏បានដែរឲ្យតែវាជាស្ពានណាអញ្ចឹងភ្លើងបូកគឺខាងក្បាលយោតយើងដាក់ជាប់គ្នាចេះមកណាអញ្ចឹងអានេះគឺជាភ្លើងបូកណាភ្លើងបូកហើយខាងគូតយោតនេះគឺជាភ្លើងដកណាអញ្ចឹងយើងដាក់មកអញ្ចឹងជាភ្លើងដកហើយជើងកន្លែងនេះគឺជា symmetry ណាអញ្ចឹងយើងតបវាមិនណាភ្លើងបូកឥឡូវយើងដាក់ទៅអញ្ចឹងយើងដាក់ភ្លើងបូកខាងនេះដាក់តែមកបន្ទាត់ទៅបានហើយអញ្ចឹងយើងតភ្លើងបូកខាងនេះមកចេញខ្សែមួយចេញមកបូកណាហើយដកយើងដាក់មកបន្ទាត់ដែរមកចេះមកដកចេញណាដែលដាក់ B ចេះមក B ដកអានេះ B បូកហើយដល់ពេលអានេះ symmetry ណាដាក់ LD ណាចេះមកអញ្ចឹងយើងបានយោតស្ពានហើយណាបានយោតស្ពានហើយ
ចឹងយើងត្រូវចំណាំថាខាងក្បាលយោតគឺជាខាងភ្លើងបូកហើយខាងគូតយោតគឺជាខាងភ្លើងដកមានប៉ុណ្ណឹងទេអញ្ចឹងយើងដាក់កងដងច្រោះតែគឺកងដងច្រោះចរន្តគឺក៏ផ្ទុកចរន្តណាអគ្គិសនីហ្នឹងចំនួន4គ្រាប់មកចឹងខាងនេះបូកណាបូករបស់កងដងដែលដកកងដងខាងនេះបូករបស់កងដងដកកងដងណាដែលដកខាងនេះបូកដកមកហើយបូកចឹងយើងតបែបនេះហើយភ្លើងវាគឺ35វ៉ុលដដែលណាចឹងភ្លើងវា35វ៉ុលចូលកន្លែងនេះណា AC ណាដល់ពេលវាចេញមកគឺ DC ហើយណា DC ហើយខាងនេះក៏ DC ដែរណាចឹងវាជាចរន្តត្រង់វាមានប៉ូលបូកណាមានប៉ូលបូកហើយមានប៉ូលដកច្បាស់លាស់ AC អត់ទេណាវាអត់មានប៉ូលបូកឬក៏ប៉ូលដកអីទេណាចឹងគឺ AC គឺ30ណា35វ៉ុលចូលកន្លែងនេះហើយចូលក្បាលយោតនេះគឺភ្លើងដកទៅចូលខាងក្បាលចេញតាមគូតបានណាអញ្ចឹងអាបូកវាចូលតាមគូតចេញតាមក្បាលមកបូកណាអញ្ចឹង AC វាមានភ្លើង2ណាមានភ្លើងបូកមានភ្លើងដកផងមានភ្លើងបូកផងនៅជាមួយគ្នាណាខ្សែរបស់វាណាខ្សែវាមានបូកផងដកផងនៅជាមួយគ្នាហើយខាងនេះដូចគ្នាដែរណាវាមានបូកផងដកផងណាមានដកមានបូកនៅជាមួយគ្នាហើយវារត់ជាមួយគ្នាចឹងណាលោមគ្នាបានន័យថាចរន្តឆ្លាស់ហ្នឹងគឺចឹងណាបូកដកវារត់មកហើយក៏ពេលមកដល់ខាងនេះខាងបូកវាចូលមកខាងនេះមកណាបូកដល់ពេលអាដកនេះវាចូលមកតាមនេះដកនេះណាវាចូលតាមក្បាលមកចេញមកដកណាអញ្ចឹងវាបែងចែកចឹងណាវាការដំណើរការរបស់យោតហ្នឹងវាបែងចែកចឹងអញ្ចឹងក្នុងវីដេអូក្រោយយើងនិយាយអំពីអេឡិចត្រូនិកហើយយើងថានិយាយក្នុងវីដេអូនេះប៉ុន្តែយើងធ្វើការបញ្ជាក់បន្ថែមនៅក្នុងរបៀបនៃការតភ្លើង110អញ្ចឹងទៅយើងធ្វើវីដេអូនេះមុនហើយយើងនឹងធ្វើវីដេអូបញ្ជាក់នៅផ្នែកអេឡិចត្រូនិកហ្នឹងនៅក្នុងវីដេអូក្រោយឬក៏យ៉ាងណាចាំមើលជាក់ស្ដែងណាហើយយើងក៏នឹងរុំដុំភ្លើងស្នូលមូលមួយណាអញ្ចឹងក៏អរគុណដល់អ្នកគ្នាណាសម្រាប់ការតាមដានហើយទ្រាំទ្រហើយយើងនឹងបង្ហាញអំពីការតជាក់ស្ដែងបន្តិចអញ្ចឹងដុំនេះគឺយើងជាឧទាហរណ៍ទេណាយើងយកមកឧទាហរណ៍ទេយើងថាដុំនេះដុំ110ទៅចុះណាដុំ110ហើយដុំមួយនេះយើងថាដុំ110ដូចគ្នាដែរអញ្ចឹងយើងចង់ប្រើ220ណាចង់ប្រើ220គឺយើងតបែបនេះណាតបែបនេះតនេះជាប់គ្នាចេះណាអញ្ចឹងហើយយើងតមិនទៀតគឺយើងតបែបនេះដែរណាតជាមួយអានេះមកអញ្ចឹងគឺអានេះចេញកដាលខ្សែកដាលនេះគឺខ្សែ110ណាអញ្ចឹងខ្សែខាងនេះគឺខ្សែ220ណាអញ្ចឹងយើងតកដាលចេះមកណាអញ្ចឹងដុំនេះគឺយើងសេរីគ្នាមកអញ្ចឹងយើងតចេះណាតចេះបែបនេះអញ្ចឹងចូលវាមិនណាចូលខ្សែនេះមួយណាចូលខ្សែ AC ចូលខ្សែនេះមួយហើយចូលខ្សែនេះមួយណានេះខ្សែនេះ AC ចូលមួយណាហើយអានេះគឺ AC ចូលមួយអញ្ចឹង AC ចូល2ចេះអញ្ចឹងដល់ពេលវាចេញអាកន្លែងខ្សែខ្មៅនេះមកគឺចេញ110ចូលមកដុំ110នេះណាអញ្ចឹងដុំនេះគឺហៅដុំ110ដែរប៉ុន្តែប្រើភ្លើង220ណាអញ្ចឹងគេសម្រាប់ថាដុំ110ហ្នឹងគឺគេប្រើភ្លើង110ណាវាខុសពីដុំ110និង110ណាខុសគ្នាអញ្ចឹងឧទាហរណ៍មួយទៀតគឺយើងប្រើដុំ110ដូចគ្នាណាអញ្ចឹងយើងយកដុំភ្លើងនេះមួយមកធ្វើជាដុំ110ដូចគ្នាណាហើយយើងជាឧទាហរណ៍ទេណាអញ្ចឹងយើងតសេរីមកណាសេរីគ្នាមកសេរីគ្នាបែបនេះអានេះក៏110អានេះ110ដូចគ្នាអញ្ចឹងយើងបានខ្សែ2ចូលណាអាខ្សែ2នេះយើងចូលពីAC មក220ចូលខ្សែនេះមកណាអញ្ចឹងវាបានយើងបានប្រើភ្លើង220បានហើយណាខ្សែបែបនេះអញ្ចឹងយើងតភ្លើងខ្សែ AC មកប៉ុន្តែយើងបានដាក់ឲ្យមើលទេណាយើងគាត់របៀបត
ហើយ viewer យើងគាត់ឆ្ងល់ណាគាត់ឆ្ងល់ថាវាតយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងយើងតបែបនេះឯងណានេះខ្សែ AC ណាខ្សែ AC នេះណានេះខ្សែនេះអញ្ចឹងយើងតបានខ្សែ2ចូលខ្សែ AC ខាងនេះខាងណាចូលជើងដុំនេះមួយហើយចូលជើងដុំនេះមួយហើយអាដុំជើងកណ្ដាលខ្សែ2នេះយើងតជាប់នេះចេះមកអញ្ចឹងណាគឺតែប៉ុណ្្នឹងទេនេះគឺយើងនិយាយតែ viewer យើងដែលគាត់អត់ដឹងណាហើយអ្នកដែលដឹងហើយក៏ដឹងហើយទៅណាបានសម្រាប់តែវីដេអូនេះសម្រាប់អ្នកអត់ដឹងទេអញ្ចឹងយើងធ្វើសម្រាប់អ្នកអត់ដឹងផងណាមិនមែនសម្រាប់តែអ្នកចេះហើយទេអញ្ចឹងមានប៉ុណ្្នឹងទេសម្រាប់វីដេអូនេះសម្រាប់តភ្លើងចូលណាហើយក៏អរគុណអ្នកនរគ្នាហើយយើងជួបគ្នានៅវីដេអូក្រោយ